Hello everyone, how are you? I hope you are fine. Okay, so welcome to my YouTube channel, Satkao. If you want to learn English from the beginner level, please go to YouTube and then type Satkao. Yeah, okay. So today I want to talk about the second sound of letter E. Yeah, so it is about short sound. Yeah, short sound. Short sound is pronounced e. Okay បាទជំរាបសួរពុកម៉ែបងប្អូនទាំងគ្នាបាទសួស្តីបងប្អូនសិស្សសាស្ត្រដែលរៀននៅអនុវិទ្យាល័យនៅវិទ្យាល័យជាទីរាប់អានអូខេហ្នឹងហើយអញ្ចឹងសំឡេងទី1របស់អក្សរ E បាទស្រៈ E គឺខ្ញុំយកសំឡេង E វែងមកនិយាយបាទ long sound តែសម្រាប់ថ្ងៃនេះបាទខ្ញុំយកសំឡេងទី2គឺសំឡេងស្រៈ e គឺ short sound បាទសំឡេងខ្លី e បើយើងប្រៀបធៀបមកខ្មែរយើងអាចស្រៈអញ្ចឹងឬក៏អស្រៈអញ្ចឹងណាហ្នឹងហើយអូខេអញ្ចឹងឥឡូវយើងមើលទាំងអស់គ្នាពីចាប់ដើមប្រកបចាប់ដើមអានទាំងអស់គ្នាអូខេហ្នឹងហើយអូខេអញ្ចឹងឥឡូវអក្សរ E យើងដើរតួជាស្រៈអញ្ចឹង p e p t sound p e p pat yeah p e pat yeah A បើយើងគឺ sound h e he n han he n han okay B sound b D sound bad okay W យើង sound v B sound web okay A sound r D sound rad okay នឹងអក្សរ E គឺសំឡេង e យើងយក short sound មកនិយាយបាទសំឡេងខ្លីមកនិយាយបាទនេះ e ហ្នឹងហើយអញ្ចឹង pat ហ្នឹងសត្វចិញ្ចឹមបាទមានដូចជាឆ្កែឆ្មាផ្សេងៗទៅហៅ pat អូខេ A sound h e n han ហ្នឹងមន់ញីអូខេB sound bក្រែបាទW sound web គឺលក្ខណៈបណ្ដាញបាទ web ដូចជា website web អីហ្នឹងអូខេហ្នឹងហើយ A sound rad ពណ៌ក្រហមអូខេហ្នឹងហើយអញ្ចឹងយើងមួយទៀតយើងចំណាំថា EA នៅក្នុងវីដេអូទី1បាទសំឡេងទី1របស់អក្សរ E គឺសំឡេង E ប៉ុន្តែដល់ឥឡូវនេះគឺវាដើរតួសំឡេង E អញ្ចឹងយើងក៏យើងចំណាំណាហ្នឹងហើយអញ្ចឹងពិបាកវាមានផលបាក់ថាមិនដឹងថាពេលណាដើរតួ E ពេលណាដើរតួ E ទេព្រោះពេលនេះគឺដើរតួជា E បាទ E គឺ short sound វិញអញ្ចឹងមានអីមានតែវចនានុក្រមទេប៉ុន្តែយើងចំណាំបាទគាត់យើងអាចចំណាំបានណាពេលខ្លះអូខេហ្នឹងហើយអញ្ចឹង E អញ្ចឹង E sound he D sound had B b a r br D sound breadអូខេ A sound rad ជាធម្មតាបើនៅក្នុងខ្ទង់ទី1គឺ read បាទ read បណ្ដានេះគេសាប់វាជាពាក្យ read ហ្នឹងverb ទី1 verb present គឺ read យើងអានថា read ប៉ុន្តែដល់ពេល verb past យើងអានថា rad វិញអូខេ rad វិញអូខេហ្នឹងហើយយើងអានថា rad នេះ D sound the F sound F របស់យើងគឺ sound for deaf the F for deaf A sound he L her ដល់ពេលនេះគឺ her អូខេ her អូខេ E A her he the had ក្បាល had ក្បាល bread នំប៉័ងA sound rad នោះបានអានបានអាន D the for deaf នោះថ្លង់បាទគាត់ថ្លង់គាត់មិនលឺអញ្ចឹងណាអូខេមក A sound have ហ្នឹងគឺសុខភាពបាទ have សុខភាពហ្នឹងហើយហើយស E របស់យើងចំណាំស E របស់យើងចំណាំថាវាដើរតួជាស្រៈ X ស្ទើរតែ100% គឺមានកដាលអញ្ចឹងបាទគឺមានកដាលគឺយើងមានគេមានជួយជំនះមួយហើយតបមកអក្សរ E ស្រៈ E ហ្នឹងហើយតបមកជួយជំនះទៀតបាទមានថាជួយជំនះ
máu sạ ý máu cho chị nè thịt trứng cứ so ý đó cứ phía đôi tràn và phía đôi tràn việt đạo tu sẽ ấy phần tay đầu bè ý đấy video một cho nam của video thì mũi dùng mũi việt đạo tu dùng ý đó với dùng ấy trứng dừng đăng thầm mày cho bác cứ dương prao và cho nó còn đi sân rì còn đặc nhầm giờ món đến tầm 7 hàng phột hà ý về miền dùng đây sẽ này này ok chẳng that's all for our lesson today and thank you very much for your watching okay and please have subscribe my YouTube channel subscribe yeah okay goodbye